គេស្គាល់ថាតៃវ៉ាន់ពង្រីកសម្ព័ន្ធមិត្តបានព្រោះប្រើទឹកលុយនិងឥទ្ធិពលសហរដ្ឋអាមេរិកបន្ទាប់ពីបែកបាក់ទំនាក់ទំនងជាមួយនឹងនីការ៉ាហ្គួដែលរកោះតៃវ៉ាន់នៅសល់តែសម្ព័ន្ធមិត្តផ្លូវការការទូតចំនួនតែ14ប៉ុណ្ណោះដែលភាគច្រើនគឺជាប្រទេសតូចៗនៅប៉ាស៊ីហ្វិកការ៉ាប៊ីនអាមេរិកឡាទីននិងអាហ្វ្រិកខាងត្បូងមុននឹងបែកបាក់បន្តិចជាមួយនឹងទំនាក់ទំនងតៃវ៉ាន់គឺនីការ៉ាហ្គួត្រូវបានគេដឹងថាទទួលបានទឹកប្រាក់ចំនួន$100 លានជាជំនួយនៅក្នុងការស្ថាបនាប្រទេសមួយនេះក្នុងការប្រឈមនឹងទណ្ឌកម្មរបស់សហរដ្ឋអាមេរិកហើយបន្ទាប់មកនីការ៉ាហ្គួក៏ទទួលបាននៅវ៉ាក់សាំងរបស់ចិនដើម្បីប្រឆាំងជំងឺ COVID-19 កើតមាននៅក្នុងប្រទេសមួយនេះសម្ព័ន្ធភាពចុងក្រោយរបស់តៃវ៉ាន់វិញឥឡូវនេះគឺនៅសល់បាលីស ស្វាស៊ីឡែន ហ្គូតាមីឡា ហៃទី និងហូលីស៊ីហើយហុងដូរ៉ាស់ ម៉ាឈ័រ ណៅរូ ផាឡៅ ប៉ារ៉ាហ្គាយ សាន់គីត និងណាវីស សាន់លូស៊ី វីនសាន់ ក៏ដូចជាក្រេណាដានិងទូវ៉ាលូគឺជាសម្ព័ន្ធមិត្តប្រពៃណីជាមួយនឹងដែនកោះមួយនេះក៏ឡងមកមានការលេចឡើងពីមន្ត្រីនៃរដ្ឋាភិបាលជាប់ឆ្នោតថ្មីៗរបស់ហុនដូរ៉ាស់ដែលមានទំនោរក្នុងការផ្ដាច់ទំនាក់ទំនងជាមួយនឹងតៃវ៉ាន់ដើម្បីបំពេញចិត្តក្រុងប៉េកាំងផងដែរដោយយោងទៅតាមសេចក្តីរាយការណ៍កន្លងមករបស់ទីភ្នាក់ងារសារព័ត៌មាន Reuters ក៏ប៉ុន្តែស្រាប់តែក្រោយជោគជ័យនៃការបោះឆ្នោតក្រុមដែលទទួលបានជ័យជំនះនេះក៏បានប្រកាសថានៅតែបន្តក្នុងការធ្វើទំនាក់ទំនងជាមួយនឹងតៃវ៉ាន់ពីពេលនេះទៅដដែលតៃវ៉ាន់គឺត្រូវបានគេស្គាល់ជាផ្លូវការថាសាធារណរដ្ឋចិនដែលរដ្ឋាភិបាលប្រទេសមួយនេះបានដកខ្លួនក្រោយចាញ់សង្គ្រាមជាមួយនឹងចិនកុម្មុយនីសនៅក្នុងសង្គ្រាមស៊ីវិលឆ្នាំ1949មកកាន់ដែនកោះតៃវ៉ាន់ហើយរដ្ឋាភិបាលនៃសាធារណរដ្ឋចិនគឺបន្តចេញពីរាជវង្សឈិនរបស់ចិនតែម្ដងដែលត្រូវបានដួលរំលំនៅឆ្នាំ1912ហើយបន្ទាប់ពីនេះក៏មានការធ្វើការជាមួយនឹងគណបកកុម្មុយនីសចិនរហូតក្នុងអំឡុងសង្គ្រាមលោកលើកទី2នៃការលុកលុយរបស់តៃវ៉ាន់ទើបក្រុមកុម្មុយនីសនិងក្រុមជាតិនិយមបានបែកខ្នងដាក់គ្នាតៃវ៉ាន់តំណាងឲ្យចិននៅអង្គការសហប្រជាជាតិរហូតដល់ឆ្នាំ1971ហើយនៅក្នុងពេលនេះការតំណាងមួយនេះគឺដណ្ដើមដោយសាធារណរដ្ឋប្រជាមានិតចិនដែលមានមូលដ្ឋាននៅក្រុងប៉េកាំងនៃរដ្ឋាភិបាលរបស់ពួកគេចំណែកឯរដ្ឋាភិបាលសាធារណរដ្ឋចិននៅតែរក្សាខ្លួនឯងជាឈ្មោះនេះដដែលហើយគឺមិនទាន់នៅក្នុងការចាប់ផ្ដើមចូលរួមថ្មីក្រោមឈ្មោះថាសាធារណរដ្ឋនៃតៃវ៉ាន់ឬសាធារណរដ្ឋ Formosa នោះទេចាប់តាំងពីឆ្នាំ1990រដ្ឋាភិបាលប្រជាធិបតេយ្យថ្មីដែលគេចាប់ផ្ដើមស្គាល់ថាត្រឹមជារដ្ឋាភិបាលព្រឹត្តន័យនៃដែនកោះមួយនេះត្រូវបានអះអាងដោយចិនក៏ប៉ុន្តែបកគមនីចិនក្រុងប៉េកាំងនៅតែបន្តមើលឃើញតៃវ៉ាន់ថាគឺជាអាណាខេត្តរបស់ខ្លួននៃគោលនយោបាយចិនតែមួយបើសិនជាតៃវ៉ាន់ប្រកាសឯករាជ្យណាមួយនោះគឺអាចនឹងធ្វើឲ្យមានសង្គ្រាមបង្កឡើងជាពំខានពីសំណាក់ក្រុងប៉េកាំងហើយតៃវ៉ាន់ក៏ចាប់ផ្ដើមមានប្រជាប្រិយភាពនៅអង្គការសហប្រជាជាតិនៅក្នុងអំឡុងសង្គ្រាមត្រជាក់ផងដែរព្រឹត្តិការណ៍ប្រវត្តិសាស្ត្របានកើតឡើងថាមានការគ្រប់គ្រងខ្លះៗដែរហើយក៏មានការបាត់បង់ការគ្រប់គ្រងរបស់សាធារណរដ្ឋប្រជាមានិតចិនឯណោះហើយតៃវ៉ាន់ទើបតែនឹងបាត់បង់សម្ព័ន្ធភាពរបស់ខ្លួនកាន់តែច្រើនឡើងនៅក្នុងឆ្នាំ1960 1970អំឡុងនៃការរើបម្រាស់ពីអាណានិគមនិងនៅឆ្នាំ1979ខ្លាំងនៅពេលដែលសហរដ្ឋអាមេរិកផ្លាស់ប្ដូរការទទួលស្គាល់មកកាន់ក្រុងប៉េកាំងវិញនៅក្នុងទំនាក់ទំនងការទូតឯកការឆ្នាំ2000ចិនក៏ចាប់ផ្ដើមធ្វើការចំអកនិងរក្សាសម្ព័ន្ធភាពការទូតចុងក្រោយជាមួយនឹងតៃវ៉ាន់ដោយខ្លួនចាប់ផ្ដើមរីករាលដាលជាមហាអំណាចនិងប្រទេសដែលមានឥទ្ធិពលខ្លាំងឡើងហើយចាប់តាំងពីឆ្នាំ2016នៃប្រធានាធិបតីសាអ៊ិនវិនវិញសម្ព័ន្ធភាពរបស់តៃវ៉ាន់គឺមានពី21ធ្លាក់ដល់14វិញលោកស្រីសាអ៊ិនវិនត្រូវបានបកគមនីសចិនប៉េកាំងបានចាត់ទុកថាគឺជាជននទាមួយរូបដែលប៉ុនប៉ងផ្ដាច់ខ្លួនពីព្រោះតែគណៈបករបស់លោកស្រីមើលឃើញតៃវ៉ាន់គឺជារដ្ឋមានអធិបតេយ្យរបស់ខ្លួនហើយជាមួយគ្នានេះសេចក្តីរាយការណ៍ចុងក្រោយបង្អស់បានដឹងថាប្រមុខការទូតជាន់ខ្ពស់បំផុតរបស់ប្រទេសចិនបានចំអកឲ្យតៃវ៉ាន់នៅក្នុងការដែលដាច់សម្ព័ន្ធភាពសល់ត្រឹម14នេះថាសម្ព័ន្ធភាពរបស់តៃវ៉ាន់គឺនៅតែបន្តជាមួយតៃវ៉ាន់ព្រោះតែលុយពីដែនកោះមួយនេះហើយនឹងសម្ភាររបស់សហរដ្ឋអាមេរិកតែប៉ុណ្ណោះលោកវ៉ាងយីដែលជាទីប្រឹក្សារដ្ឋចិននិងជារដ្ឋមន្ត្រីការបរទេសចិនបានធ្វើការអត្ថាធិប្បាយទៅកាន់បណ្ដាផ្សារព័ត៌មាននានាបន្ទាប់ពីវីដេអូ conference ជាមួយនឹងលោក Dinai Moncada Colindres ដែលជារដ្ឋមន្ត្រីការបរទេសនៃ Nicaragua ដែលទើបតែនឹងផ្លាស់ប្ដូរទំនាក់ទំនងការទូតពីតៃវ៉ាន់មកកាន់ចិនហើយលោកបានធ្វើការវាយប្រហារការទូតនេះទៅកាន់សហរដ្ឋអាមេរិកផងដែរជំវិញការដាក់សម្ពាធមកកាន់ប្រជាជាតិនៃមជ្ឈមសហរដ្ឋអាមេរិកឲ្យផ្លាស់ប្ដូរអ្នកទំនងផងដែរពីតៃប៉ែកមកកាន់ក្រុងប៉េកាំងហើយដល់និយាយថាមានប្រទេសមួយចំនួនមានគោលបំណងនៅក្នុងការផ្លាស់ប្ដូរនេះ ចោលប្រកាន់ទៅកាន់សហរដ្ឋអាមេរិកថាលេងល្បែងក្រៅស្តង់ដារផងដែរហើយបង្កឲ្យមានរឿងនេះកើតឡើងដោយលោកនាយថាសហរដ្ឋអាមេរិកកំពុងតែបើកនៅកិច្ចប្រជុំប្រជាធិបតយដែលមានមូល110ប្រទេសចូលរួមហើយនៅក្នុងនោះមានដែនកោះតៃវ៉ាន់ បាននិយាយដូចមានគោលបំណងឆ្លើយតបទៅកាន់កិច្ចប្រជុំកំពូលប្រជាធិបតេយ្យសហរដ្ឋអាមេរិកតែម្ដងដោយលោកនាយថាវាគឺជាអំណោយដែលមានការរៀបចំកិច្ចប្រជុំកំពូលដើម្បីប្រជាធិបតេយ្យ ហើយយើងសូមផ្ដល់ឲ្យនៅការទះកំភ្លៀងមួយដៃទៅកាន់សហរដ្ឋអាមេរិកនិងតៃវ៉ាន់យ៉ាងដូចនោះបើយើងតាមក្រសួងការបរទេសចិនគឺបានឲ្យដឹងថានីការ៉ាហ្គួអានៅពេលដែលចាប់សម្ព័ន្ធភាពជាមួយនឹងសហរដ្ឋអាមេរិកគឺនឹងចូលរួមនៅក្នុងកិច្ចសហប្រតិបត្តិការដ៏ប្រសិទ្ធភាពនិង ការណីនេះតំណែងរវាងប្រទេសនីការ៉ាហ្គួជាមួយនឹងប្រទេសចិនបានធ្វើឲ្យអ្នកនាំពាក្យរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានលើកឡើងថាការសម្រេចចិត្តរបស់នីការ៉ាហ្គួនេះគឺជាការធ្វើឲ្យបែកបាក់នៅតំណែងនីការ៉ាហ្គួនេះគឺជាការធ្វើឲ្យបែកបាក់នៅតំណែងការទូតជាមួយនឹងតៃវ៉ាន់ហើយវាមិនឆ្លោះបញ្ចាំងអំពីឆន្ទៈរបស់ប្រជាជននីការ៉ាហ្គួនោះទេពីព្រោះរដ្ឋាភិបាលរបស់ពួកគេក៏ត្រូវបានគេដឹងថាជាប់ឆ្នោតដោយមិនសេរីផងដែរ យ៉ាងដូចនេះហើយលោកអ្នកប្រាយបាននិយាយថាយើងលើកទឹកចិត្តឲ្យប្រទេសទាំងអស់ដែលផ្ដោតតម្លៃទៅកាន់ស្ថាប័នវិជាធិបតេយ្យតម្លាភាពក៏ដូចជានីតិរដ្ឋនិងការលើកកម្ពស់វិបលភាពនៃសេដ្ឋកិច្ចគឺសម្រាប់ប្រជាជនពួកគេតាមរយៈការភ្ជាប់ទំនាក់ទំនងជាមួយនឹងតៃវ៉ាន់តែបែបណាក៏ដោយក្ដីនីការ៉ាហ្គួគឺមិនមែនទើបជាលើកទី 1 ទេដែលប្រទេសតំណែងតំណងកាទូជាមួយនឹងដែនកោះតៃវ៉ាន់ទង្វើមួយនេះបានកើតឡើងនៅឆ្នាំ 2009 ហើយបន្តមកក៏ផ្លាស់ប្ដូរមករកតៃប៉ែវិញនៅឆ្នាំ 1990 គឺក្រោមអតីតកាដឹកនាំរបស់ប្រធានាធិបតី គឺលោកស្រីសាអឹមវ៉ិនបានមានប្រសាសន៍ថាប្រជាធិបតេយ្យរបស់តៃវ៉ាន់គឺវាកាន់តែជោគជ័យជាងមុនហើយវាកាន់តែទទួលបានការកាន់តែរឹងមាំដោយសារតែការគាំទ្ររបស់តៃវ៉ាន់គឺចេញពីសហគមន៍អន្តរជាតិដ៏ខ្លាំងក្លាហើយសម្ពាធកាន់តែខ្លាំងឡើងនៅពេលដែលយើងកំពុងតែប្រឈមនឹងរបបផ្ដាច់ការលោកស្រីក៏បានបញ្ជាក់ថាសម្ពាធនៃការទូតក៏ដូចជាការគម្រាមកំហែងយោធាគឺកំពុងតែធ្វើឡើងចេញពីក្រុងប៉េកាំងក៏ប៉ុន្តែវាមិនអាចទេនៅក្នុងការផ្លាស់ប្ដូរការបរិញ្ញាចិត្តនិងកិច្ចខិតខំប្រឹងប្រែងរបស់យើងនៅក្នុងការលើកកម្ពស់ប្រជាធិបតេយ្យនិងសេរីភាពក៏ដូចជាការចូលរួមជាលក្ខណៈ អន្តរជាតិដ៏ខ្លាំងក្លាហើយសម្ពាធកាន់តែខ្លាំងឡើងនៅពេលដែលយើងកំពុងតែប្រឈមនឹងរបបផ្ដាច់ការលោកស្រីក៏បានបញ្ជាក់ផងដែរថា វិស្វកររបស់យើងក៏ដូចជាមន្ត្រីទូតរបស់យើងដែលមាននៅលើទឹកដីនីការ៉ាហ្គួយើងនឹងហៅពួកគេឲ្យត្រឡប់មកផ្ទះវិញហើយយើងសូមបញ្ជាក់ថាយើងនៅតែលើកកម្ពស់អធិបតេយ្យភាពនិងសេចក្តីថ្លៃថ្នូរតែយើងសម្រេចចិត្តនៅក្នុងការធ្វើមុខភាពនៅទំនាក់ទំនងការទូតជាមួយនឹងនីការ៉ាហ្គួមានប្រសិទ្ធភាពចាប់ពីពេលនេះតទៅនិងបញ្ចប់រាល់កិច្ចសហប្រតិបត្តិការទំនាក់ទំនងទ្វេភាគីទាំងអស់នឹងជំនួយទៅកាន់ប្រទេសមួយនេះ ក្រសួងការបរទេសតៃវ៉ាន់ក៏បានបញ្ជាក់ផងដែរថានៅក្នុងនាមយើងជាសមាជិកមួយរូបនៃសមាគមអន្តរជាតិគឺតៃវ៉ាន់មានសិទ្ធិក្នុងការលើកកម្ពស់ចំណងមិត្តភាពទាំងឡាយជាមួយនឹងប្រទេសនានាហើយយើងនឹងបន្តនៅក្នុងការពង្រីកវត្តមានរបស់យើងនៅលើសកលលោកនេះអ្នកសាស្ត្រាចារ្យនៃតំណែងតំណងអន្តរជាតិនិងយុទ្ធសាស្ត្រនៃសាកលវិទ្យាល័យតាំកាំងនៃទីក្រុងតៃប៉េលីដាជុងបានមានប្រសាសន៍ថាក្រុងប៉េកាំងពិតជាបានឈ្នះទៅលើសាធារណរដ្ឋដូមីនីកា Salvador និងប៉ាណាម៉ាកាលពីប្រមាណឆ្នាំថ្មីថ្មីនេះដូច្នេះវាជួយឲ្យក្រុងប៉េកាំងមានឥទ្ធិពលទៅកាន់បណ្ដាប្រទេសនៅអាមេរិកទាំងនោះ តម្លៃវិជាធិបតេយ្យរបស់ខ្លួននឹងការជ្រុំជ្រែងពីសហរដ្ឋអាមេរិកអង់គ្លេសអូស្ត្រាលីជប៉ុនដោយប្រកែកមិនបានមែន ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info